មរម្យបានបន្តិចណាបងអូនណានឹងឯងឥឡូវយើងស្វាគមន៍ប្រិយមិត្តយើងសិនកម្មវិធីពោជ័យជីវិតចម្រើនពរហៅឡូអឺបងកុំកុំចាស់ហៅទូរស័ព្ទពីខាងណាមានឈ្មោះអីឡូលើហើយហៅទូរស័ព្ទពីខាងណាមានឈ្មោះអីឡូកុំចាស់ចម្រើនពរចម្រើនពរឡូលើអត់លើអត់ហៅទូរស័ព្ទពីខាងណាមានឈ្មោះអីកណាខលទៅពីខាងជប៉ុនឈ្មោះខាគុនចាឈ្មោះខាអ្ហ៎ចានឹងខាមានអីចង់ចូលរួមសូមអញ្ជើញកណាចង់ទូរស័ព្ទចាអឺកណាចូលមិនចាគេទៅកណាចង់មើលខ្លួនខ្ញុំមើលកម្មជាតិគុំខាទីនេះអ வை តែកែលេណាអរគុណចា៎ស្ដាប់ស្ដាប់អត់បានសោះសូមម្ដងទៀតកណាចូលសុខលោកចាស់ឈៀងកណាទីស្ដាប់មួយថ្ងៃគេនិយាយថាចង់មើលខ្លោចង់មើលអរជាតិជាតិចង់មើលចាស់ជាតិមិនខុសជាតិអត់យល់អត់ស្ដាប់បានហ្មងគឺដាច់ដាច់សូមម្ដងទៀតមកសូមនិយាយមួយមួយមកទៅបានអត់ដូចលឺសំឡេងឡើងដាក់ឡើងដាក់មិនទេនៅពេលលឺគណៈចង់ពុខាគណៈចង់សុខស្មារតីចឹងណាហ្នឹងហើយអត់ទៅហើយខ្ញុំស្វាហ្នឹងគេនិយាយថាចង់មើលថោចិត្តមុនត្រូវមើលលើទៅវិញចិត្តហ្នឹងណាពុកចាស់អើអ្វីគេនិយាយហ្នឹងតាមបាត់អត់គុំចាស់ចង់មើលផលចិត្តមុនអរមេតអីទៀតទេមានអីទៀតអត់អស់ហើយកុំចាស់ទៅទៅអញ្ចឹងចម្រើនពូលីហ្នឹងហើយចម្រើនពូលីហើយហើយត្រូវមើលទៅមើលអត់ទៅមើលណែឥឡូវប្រិមិត្តយើងអាចហៅទូរស័ព្ទចូលបន្តមកយើងកំពុងតែទំនេរឥឡូវយើងស្វាគមន៍ប្រិយមិត្តយើងតែម្ដងទៅកម្មវិធីពោជ័យជីវិតចម្រើនពរអរគុណចាស់កណាសូមក្រាបថ្វាយគុំគុំចាស់ខ្ញុំហៅទូរស័ព្ទពីខាងណាអរគុណចម្រើនពរឬអត់អរកណាចាំជួយមកខាងកម្មវិធីគុំចាស់តាមផងនៃគុំចៅនេះហៅទូរស័ព្ទពីខាងណាខ្ញុំកណានៅព្រៃផ្សេងអូនៅឆ្ងាយដែរហើយឈ្មោះអីខ្ញុំអឡូឈ្មោះអីខ្ញុំមានឈ្មោះអីអឡូកូនទទួលបានអត់ថ្ងៃហ្នឹងហើយជាតកតអាកាសធាតុល្អល្អូលអាត្មាស្ដាប់បានតាលឺតិចតិចគុនលឺតិចតិចហើយខ្ញុំមានឈ្មោះអីកណាឈ្មោះគេគុនឈ្មោះវាចង់ចូលរួមបំធំមានអីចង់ចូលរួមផ្សេងទៀតអត់កណាអត់មានហើយគួយទៅនឹងឲ្យលេខទូរស័ព្ទអាត្មា069 59បែបសាប់ណាកូនចាំផ្លែឡូកូនបង069 59 89 28 069 59 89 28កញ្ញាបងចំណងបានគុំកណាទុកកាយគុំចម្រើនពរហ្នឹងហើយចម្រើនពរអ្នកប្រៃវែងនិងអ្នកប្រៃវែងក៏សារចូលរួមដែរហ្នឹងហើយយើងស្វាគមន៍ប្រិយមិត្តបន្តបើមានដំណងចង់ចូលរួមនៅក្នុងកម្មវិធីយើងបើសិនអត់មានទេខ្ញុំកណាអាត្មាភាពចង់អានខមមិនប្រិយមិត្តតិចដែលគំនិតខមមិនហ្នឹងក៏ដូចច្រើនដែរប្រិយមិត្តយើងហ្នឹងដូចរំលឹកបាញ់អញ្ចឹងបើពាក្យខ្លះតើតើតោងសរសេរអសរោះអីសុំមិនអានទេណាហ្នឹងហើយសុំមិនអានទេប្រិយមិត្តចង់ឲ្យប្រិយមិត្តឲ្យបងប្អូនយើងហ្នឹងជួយសរសេរអីហ្នឹងនិយាយគ្នាធម្មតាយើងគ្នាធម្មតាភាសាបរោះស្ដាប់ក្នុងនាមជាខ្មែរអីចឹងទៅណាហ្នឹងហើយមិនប្រិយមិត្តសញ្ញោមិនតិចឥឡូវអានទាំងអស់តិចចុះយើង40មក744ហ្នឹងឈឿនធឿនហើយគុំគុំចាស់នឹងឲ្យចម្រើនពរ
អ្នកនៅថៃនឹងហើយកុំនឹងគាត់នឹងបានតាកតួមកយើងណាបងប្រុសនេះមុនស្រស់ហ្នឹងខ្ញុំកណាអាហៅថាលោកថាបងអូនទៅចុះមើលក្នុង Facebook គាត់ហ្នឹងសុំទោសគុណម្ចាស់ខ្ញុំកណាចង់ដឹងថាកម្មវិធីពោជ័យជីវិតជាកម្មវិធីរបស់ LDP មែនគុណម្ចាស់កម្មវិធីពោជ័យជីវិតខ្ញុំកណាថាភាពខ្លួនឯងផ្ទាល់អ្នកបង្កើតតាំងពីមុនចូលឆ្នាំមកអត់មានបានលើកដាក់ថាជាកម្មវិធីរបស់វេណាទេអញ្ចឹងលបងនិយាយថាលបងចឹងតាំងខ្លួនឯងគិតថាបងអូនហើយជាមានចំណុចខ្លះយល់ច្រឡំឃើញថ្ងៃមុនអត់បានអានដែរគឺបងអូនថាទៅបក្រាបនៅនេះបក្រាបនៅនោះបញ្ចាត់នៅនេះបញ្ចាត់នៅនោះអីកម្មវិធីយើងអត់មានចេតនាឬអត់មានបំណងណាមួយចង់បង្ក្រាបអ្នកណាឬចង់បំផ្លាញអ្នកណាទេបើសិនណាយើងបង្ក្រាបឬបំផ្លាញមានតែម្យ៉ាងទេគឺភាពអវិជ្ជាភាពលងងខ្លៅភាពភ័ន្តច្រឡំរបស់ប្រជាពលរដ្ឋដោយកាលនៅវិសុមុនលបងបានលើអំពីនារីម្នាក់ដែលគាត់បានជេរគេខ្លាំងខ្លាំងរួចហើយគាត់និយាយពីប្រវត្តិសាស្ត្រហើយគាត់និយាយថាអ្នកដែលប្រវត្តិសាស្ត្រប្រសាទអង្គរហ្នឹងមិនមែនកសាងជ័យដោយជ័យវរ្ម័នទេគឺដោយជេថាវរ្ម័ននៅក្នុងនោះមានអ្នក like អ្នក share ហើយអ្នក comment គាំទ្រចូល K ចូល K បាននៅរាប់ពាន់រាប់ម៉ឺនអ្នកទៅណាច្រើនមែនទែនតែអត់ឃើញមានបុគ្គលណាមួយដែលកែតម្រូវនារីម្នាក់នោះសោះខ្ញុំកាណានស្មារតីចង់បញ្ជាក់ថាចំណុចហ្នឹងបានរក្សាសំឡេងម្នាក់ហ្នឹងទុកហើយគាត់ឃើញរក្សាចាញ់មកអញ្ចឹងដែរអញ្ចឹងបានពេលនោះកម្មវិធីយើងបានបញ្ជាក់នៅក្នុងវិទ្យុនឹងដែរថាសូមឲ្យអ្នកដែលនិយាយប្រវត្តិសាស្ត្រហ្នឹងពិនិត្យសិភៅឲ្យច្បាស់សិនមុននឹងអ្នកនិយាយព្រោះវានាំលប់ដល់ប្រជាពលរដ្ឋយើងព្រោះប្រជាពលរដ្ឋយើងនេះរងាយមិនសូវចូលចិត្តអានសិភៅអានប្រវត្តិសាស្ត្រទេបើយើងមិនចូលចិត្តអានយើងធ្វើមិនដឹងហើយដល់ពេលបងអូនសួរលបងអញ្ចឹងលបងក៏និយាយក៏ឆ្លើយថាអត់មានជាកម្មវិធីរបស់អ្នកណាលបងបង្កើតឡើងដោយខ្លួនឯងហើយនឹងជាយាមថាវិការសឹងថារលខែមដែលបានគ្រប់ទេក៏ចាញ់ដោយខ្លួនឯងដែរមានបណ្ណាលបងធ្វើប៉ុណ្ណោះប៉ុន្តែអ្វីដែលបងអូនប្រុសគួរកត់សម្គាល់តើពេលដែលបងអូនតាមដានស្ដាប់បងទាំងតែបងអូនតាមដានស្ដាប់បងរហូតបានជាប្រយោជន៍ដល់បងអូនអត់ទី1ទី2ប្រជាពលរដ្ឋទាំងអស់នៅក្នុងស្រុកខ្មែរនេះដែលបានស្ដាប់គិតថាវាមានតម្លៃអត់មានប្រយោជន៍អត់បើមានប្រយោជន៍បងអូនកុំគិតថាអ្នកនេះអ្នកនោះពេលដែលលបងរៀនមានគ្រូម្នាក់គាត់បាននិយាយប្រាប់លបងឲ្យតែគេនិយាយត្រូវទោះបីអ្នកនោះទោះបីអ្នកនោះអ្នករើសអត់ចាយក៏ដោយយើងយកអកតិដែលគេនិយាយត្រូវនឹងទុកដើម្បីអប់រំដើម្បីចំណេះដឹងខ្លួនឯងទៅអញ្ចឹងកន្លែងហ្នឹងលបងអត់មានដាក់រូបផ្លាកនេះផ្លាកនោះឲ្យទេគ្រាន់តែបងអូនគិតពិចារណាទៅបើមានប្រយោជន៍ក៏បងអូនស្ដាប់ទៅវាដើម្បីជាប្រយោជន៍សង្គមតាលបងប្រព្រឹត្តទៅនេះឬធ្វើនេះមានប៉ះពាល់ដល់គេដែលអត់គ្រាន់តែសំដីរបស់ប៉ុណ្ណឹងសួរតែប៉ះពាល់ដល់គេដែលអត់ទី1ទី2ខាតប្រយោជន៍សង្គមអត់បងគ្រាន់តែយកទៅគិតប៉ុណ្ណឹងចុះរបងអាចឆ្លើយថាជានានេះនោះទេប្រជាពលរដ្ឋយើងមានសិទ្ធិគ្រប់រូបបើចង់ចូលរួមប៉ះនេះប៉ះនោះតែរបស់អត់មានលើករឿងប៉ះទេនឹងគ្រាន់តែប៉ុណ្ណឹងសង្ឃឹមថាបងអាចនឹងជជែកគ្នារឿងនឹងបានពេលក្រោយឬក៏យ៉ាងម៉េចយ៉ាងណាហ្នឹងឥឡូវសូមស្វាគមន៍ប្រិយមិត្តយើងម្នាក់ទៀតសិនតើកម្មវិធីពោជ័យជីវិតចម្រើនពរកណាស់ផងគុំគុនសាបងអកុសលអនអ្នកនឹងជាតិបាទកណានឹងជាតិកណាទោះជាតិតែតាមទៅផ្សេងគុំគុនសាពីព្រះអង្គបានស្ដាប់គុំសាដៃសធរដល់មានអីចង់ជួយរួមអញ្ជើញទៅបងយើងសល់ពេល20នាទីហើយខមមិនមិនយើងក៏ច្រើនដែរហ្នឹងហើយអញ្ជើញបងមកចូលរួមទេស្ដាប់តែគ្នាឃើញថាពេលកណាបាយមើលតាមកម្មតាម Facebook ហ្នឹងគេថាការកម្មមានខ្លះហ្នឹងទៅដូចជាមិនសមស្របទៅនឹងការបដៃរបស់អង្គការអញ្ចឹងគឺនៅពេលដែលគាត់ជាសម្បត្តិនៅក្នុងកម្មវិធីបទធរហ្នឹងគឺសូមសម្បត្តិឲ្យបានសមរម្យតែបាច់ឆ្លោះយើងសម្បត្តិទួរបៀបឆ្លោះរបស់យើងទៅប៉ុន្តែគណៈកម្មការជំនួសសម្បត្តិមួយចំនួនតែគំចាក់មិនបាច់ខាងរបស់ហ្នឹងអ្នកខ្លះទៅចូលមកខមមិន
ដូចថាអត់ចូលពីស្ថានភាពសង្ការសម្ដែងសុខឲ្យទេទៅគាត់ខំបានទៅប្រទេសបដាលោទៅដល់អ្នកខ្លះទៅគាំទ្ររិទ្ធិអ្នកខ្លះវាមិនគាំទ្រអញ្ចឹងទៅវាអាចជួបគ្នានៅក្នុងសម្ដែងអញ្ចឹងតែខំបានតាមសំឡុំសម្បាច់តាមប្រមាណនៅក្នុងចាក់មានវិការអត់ក្នុងសូរផងណានៅក្នុងចាក់អាចធ្វើបានទៅមកនោះខំតាមតែក្នុងចាក់ហើយមួយទៀតគឺដែរថាងាយប្រថែមបន្តិចអំពីអ្នកដែលអ្នកខ្លះគេសួរថាតែកម្មវិធីហ្នឹងគឺកម្មវិធីរបស់ LDP ឬមែនកណាគាត់នៅស្គាល់ថាអញ្ចឹងនៅក្នុងឧបមាថាឥឡូវ LDP LDP ជាស្អីជាស្អីយើងក៏មាននិយាយឥឡូវ LDP ហ្នឹងអ្នកបើអ្នកបានស្គាល់ថា LDP ហ្នឹងខាងណាចឹងហ្នឹងឥឡូវកណាបានទេបានស្គាល់ថាជាតិអីកន្លែងហ្នឹងអាត្មាឃើញប្រិមិត្តយើងសួរមកអាត្មាសឹងមិនដឹងថា LDP ជាស្អីផងនេះតែពេលយើងសួរយើងចម្លែកតែតាអញ្ចឹងបងកន្លែងគេថាអ្នកដែលសួរអញ្ចឹងតែអ្នកខ្លះគេអត់យល់គេទូតាមផងដែរតែថាកម្មវិធីហ្នឹងជាកម្មវិធី LDP អត់អញ្ចឹងបន្តែផ្សេងគុណកម្មដាក់កម្មវិធីចូលជីវិតគេតែពេលចែកទៅមើលនៅក្នុងខ្លួនយើងដឹងហើយកម្មវិធីគុណកម្មមានតែឧបត្ថម្ភផ្សេងក្រៅទៅដែរទេមានកម្មវិធីគណៈបកទេប៉ុន្តែគឺថានៅក្នុងការសម្ដែងខ្លះដូចជាការសម្ដែងទៅតាមប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងពីដើមមកវាអត់មានអ្នកសម្ដែងធម៌ហ្នឹងប្រកបទៅដោយគុណធម៌មានគុណធម៌ហើយមានទីថាមានសិលធម៌អញ្ចឹងព្រះអង្គទៅចិត្តលះបង់ផលប្រយោជន៍ផ្ទាល់ខ្លួនទាំងអស់នៅពេលដែលមកផ្សាយហ្នឹងគឺកាត់តែលឿនផងនោះប្រតិបត្តិមកផ្សាយដើម្បីឲ្យចែកពីធម្មជាតិទឹកអស់ហើយសុខភាពនោះបានយល់ចិត្តទៅវាខុសពីការសំដែងធម៌កន្លងមកតែនិយាយគឺថាប្រអោពីប្រអោចំដៃនេះចឹងទៅមិនទៅបានវិញឲ្យមនុស្សយល់ទេអញ្ចឹងវាធ្វើឲ្យការស្ដាប់ផងយើងនឹងលើកទៅទុនទុនរហូតតែខ្លួនដៃផងគេទាំងខ្លួនដៃចង់បានអីប៉ុន្តែអ្នកដែលជាប្រយោជន៍ដើម្បីប្រយោជន៍ជីវិតរបស់ប្រកបមែនសូមបងស្ដាប់ទៅរៀនជឿទៅប៉ុន្តែទូថាបានផលអត់បានអញ្ចឹងមិនសំខាន់រឿងអលិទ្ធិមិនថាលិទ្ធិនេះសំខាន់ហើយស្រ្តីបានមន្ត្រីបងប្អូនចូលទៅទូក្នុងចាក់បន្ថែមទៅនឹងអាចយល់នឹងអាចដាក់ឲ្យបងប្អូនទៅទូរស័ព្ទមកខំកាន់សន្តិសុខសន្តិសុខនិងខំប្រឹងបកស្រាយពន្យល់ទៅតាមការចេះទាំងរបស់អសន្តិសុខនិយាយវិញហើយកុំឲ្យយើងចូលទៅទូសាច់មូលឬក៏ទូលិបលក្ខណៈយ៉ាងទៅមកទូលិបកាច់លិបអីចឹងតែគណៈថាមិនគួរខ្លាចទេគួរតែចូលទៅទូទៅប្រកបទីហ្នឹងបានចលាយណាសម្រាប់និស្សិតស្ទុយសន្តិសុខបានប្រកាសស្រាយតើតើមកបងបងតាំងនេះណាមានកណាចូលរូបប៉ុណ្ណឹងឯងគុនពោចាំចម្រើនពូលីបងចម្រើនពូលីបងជាតិពោចិនតង់ឯងចិត្តពលានយន្តហោះយើងនៅសល់ពេល7នាទីថា7ទៅចុះឥឡូវមិនស្វាគមន៍ប្រិយមិត្តណាបងណាអានខមមិនប្រិយមិត្តយើងតិចទៀតចុះនឹងឯងដែលតេកតងនឹងប្អូនប្រុសមុនស្រស់ហ្នឹងលបងសុំឆ្លើយប៉ុណ្ណឹងចុះហើយឈឿងពេជ្រអឺមែនទេមនុស្សចិត្តព្រះច្រឡំមនុស្សចិត្តព្រះហត់ណាស់គុណទាំងពីរព្រះអង្គអើយព្រោះតែដើម្បីជាតិតែបើមិនបានធ្វើការងារជាតិជីវិតហាក់បីដូចជាងាប់បាត់ទៅហើយបងប្អូនប្រុសលើកអញ្ចឹងវាជាចំណុចមួយដែលល្អមែនទែនទៅបើខ្ញុំកណាអាត្មាភាពនិយាយពីប្រវត្តិខ្លួនឯងបន្តិចអាចថាជូរចត់បន្តិចប៉ុន្តែនៅពេលដែលខ្លួនរៀនអញ្ចឹងវាមានបំណងបន្ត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 មកដូចជាចង់ធ្វើការនេះធ្វើការនោះរហូតដល់ចង់ធ្វើការនេះការនោះគឺសំដៅសម្លឹងមុនគេលុយហ្នឹងមកអើយតើបានលុយចេះតែគិតតែខ្លួនឯងហឺហាចេះតែគិតខ្លួនឯងប្រួតគេប្រួតឯងតែរហូតដល់ពេលមួយនោះធ្លាក់ទឹកចិត្តដល់ប្រជាពលរដ្ឋអណិតគាត់នោះតែពេលអញ្ចឹងសម្រាប់ចិត្តថាបើមិនធ្វើការដើម្បីប្រជាពលរដ្ឋដូចមិនសំរម្យនឹងមនស្សការខ្លួនឯងមិនទេរងាយហ្នឹងដល់ពេលអញ្ចឹងទៅក៏សម្រាប់ថាធ្វើការអញ្ចឹងទៅណាសម្រាប់ថាធ្វើការអញ្ចឹងមិនដែរនឹកឃើញទៅចង់បានអីទេត្រូវបានគេជេរគេប្រមាថអីហ្នឹងប៉ុន្តែអត់សំខាន់ទេសំខាន់នៅប្រជាពលរដ្ឋយើងអាចយល់បានតែអត់
nó vậy để dưỡng ban và đo lòi dưỡng ban riêng kiến cứ tha miền pê chân chương nhận nhôm tịnh rồi nhận nhôm cờ được vua chụp đai chụp chương xe chụp ca ca nghe em xem xí riêng sâu đấy sao đang này bà lộ sầm đai thua ấy lộ như ta bật lấy như ta ấy bật lọp pre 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 hay cột ăn chơi bật lấy cột tha bật rồi để bật rồi cột đáp ăn dừa lắm tại dưỡng trong bằng hai cột chẳng trong bằng hai cột dừa nó ở vậy đại dương lự là hơi ớt bị bạ thì dừng dễ khay khay dừng dễ xa manh nhá hay dừng dễ chân đứng đâm bay ở con nghe vua pe là con tập hay con trong thừa ấy thừa tờ nâng rương bằng quạt tê tay dừng trong trầm chân dừng khơi nhá đại trong nam mà bị chìm vọt xa manh dừng mình sao chỗ chợ an vọt xa liền lọc vọt xa hay tao kê bẩn lọc tiếp tên chân hồ hè tao lọc cũng lơ tam tiếp chẳng thể chẳng dừng một bạn nè nó pe sẩm mấy ca dừng bây giờ mình tập khnề phong nâng xong tôi bây giờ mình đã chết là hạ tu sạp chốn mình xoay công thế nâng anh hay bật tuộm nó trường bệnh mình xong khăn tha nẻ ná rư mình nẻ ná tê xong khăn nè dê trâu rư ọt thôi mà tiến cứ chở ca oi bánh nha tư mà nụ oi miên oi smọt đôi smọt trọng nâng anh nó bê là bụi dưỡng á dây bụi dưỡng dây tu tử ôn cả đôi bong cả đôi thợ riêng bong đang hay pe là bong tờ riêng bong vô ai tờ ai kể cứ vô lui là vậy để dân ban mà vĩnh cứ ca này dê là bong kêu bị vô mà lời dân dân đô á dân vô lui cả đô kê đôi scol ấy sờ la scol xe lai khá mười chín năm bà bà nhá khá bay buồn rồi khá bổng bay rồi còn miền này thay thay nè đó bên chẳng dân mình vô lưu tự ok hay trong ba này chúng này đang nhận ban thôi mà tiền nè đôi cam thì dân giấy tao thật free hả dù đánh đo đi bên chẳng ta nâng đây dân cứ đo lại lại nâng bản dân thơ nâng bọn sài sở văn thu mình sống khán bạn ná sống khán đáp ban chúng này đang để ọt mơ bọn ôn môn sở bọn chùi cực mơ khinh bày mình dân comment mọt đô ở vầy đợt bọn trong lời trong phạm chân hay dân ọt sống khán nâng tê nè lâu chụp bọn khiêm nâng xa thúc hay chân lên school mà nốt cứ school đuông chân ngày nấy nâng trường bạch thay nấy ban sạp địch côn tôi khơi có comment tôi nói ngay tôi đọc hay nâng ai hay mà dân mời bà tỏ tiết nâng comment dân chân hay hai dịp ôn bảo đề nấy bong cổ sò là gọi cho mọi nhận bong cổ sò là nâng chắc tôi thay ở đây đây chỉ là bong chân là gì xong bà ôn ប្រាប់ពាក្យអីលមមដែលយើងអញនិយាយគ្នាបានរវាងបងអូននិងកម្មវិធីយើងហើយនិងប្រិយមិត្តទាំងអស់តើបងអូនឆ្លល់អីអាចជាការសួរដើម្បីបានចំណេះដល់ប្រជាពលរដ្ឋយើងបងអូនបាច់គិតថានៅនេះនៅនោះទេហ្នឹងហ្នឹងកំណត់របងណាបងអត់ទៅហើយចា៎នៅពេលបងគិតថារបងទាំងពីរព្រះអង្គនៅក្នុងកម្មវិធីវិសុទ្ធនេះមានចំណុចអវិជ្ជមានឬក៏និយាយឲ្យប្រឡប់ដល់ប្រជាពលរដ្ឋ dân ôn chôn mà chôn mà to và nông tu sập của bán comment là nâng cả bán được ôn phát biệt lo lo mà dây kê là bóng cả bán mình tranh cùng nước luôn anh cả bán này cứ ập bánh hà thì đập bếp ôn tranh chẳng khơi dương á rùm chùm này cái nế sầm rạp và chia bộ rốt dương nó sầm rạp xong công dương nó mơ mà lớp ôn lựa tơ thang cái này nè đây là bóng nó như vậy không thôi ơi tôi đọc ôn anh chẳng tới bán ôn tranh ngó lên bịa sật ở cỏ anh chẳng tới này dân ôn đạp bịa thơm đà mó bên là bóng anh bịa ôn anh được nông nông vị trụ tao đọc bịa tranh về cọ tế an ăn cát về tới giờ bịa mùi khoa sẽ chịu và thua ấy chẳng đơn á đang hay là bóng xong mình an xong này ôn tế đang hay ôn chui dây thòm đa kè làm o tao gặp ấy tế ôn đang hay là đôi chưa ở hay ất sầm nang đẹp bốt ban sầm đanh thá bịa sả sá chia tham pol miền ấy giang mạch lộ bòn phe sa khmer dương kê pra bịa tha sả sá slap bằng áp ro nè sả sá slap bằng áp ro tam pat ve a sai lo che tận nà manu bay kê chong bọ dương kê mình đang dây bịa cọ tê pro bịa cọ bọ kê mình ban kê nai cọ bọ tên mình thật sự là biệt là o nâng biệt là người biệt là o nâng sẽ đạp trọng ở mình tê nè khá khá mình chê tình là bọn tê ị dạ bọt xâm đầy cột mò bọn nâng tên nè khá bọt bọt xâm lên cà nà chiên ấy nâng hô hẹ thông bọt muộn bọt co vi đọc cho trong đạch ấy nâng
អត់មានសំឡេងដើមទេនៅមើលស្ដាប់មើលកម្មវិធីពូជើជីវិតហ្នឹងជាសំឡេង original original voice ណាតែឲ្យកម្មវិធីពូជើជីវិតដល់ពេលវេលាក៏សូមធ្វើការ content ពេលទូនពីស្នាក់បងប្អូនស្រីប្រុសកណ្ដាលគុំចាស់